dương miền miệt đà bệ đà rùm cái này phần tay lộ phục này mà đai mà nhẹ nắng mà gật miền con pram của môi của bên là miền đó là đỏ pi chân đỏ là con gật đang miền cu sợi co đầu tiên con mà nhẹ của bên của mày thì dương chắc chắc phải đóng con ra nó có là hai công năng là bao mà nó mới chơi tập bay vậy đi chưa mà ra nào nòng khu môi về chừng yên nêu sẽ tại ra đó là đó không môi chừng yên đó là sọc môi chừng yên đó khai môi chừng yên đó tu tương mà phải làm khai vô bị chết ta công năng năng sàn làm đó hỏi dương ở đây ban cực thật tình bọc này nó vui bong bong từ cô bởi dương thế dù nhiên mơ mà phía xa tới tại này phía xa là dây so xa tổng điên lớp của bên ni bắp và thơ ấy đó tại cái này bỏ và năng chẳng ai dương ở ban cực tiền cái thật thì tây để cái này xong chùm riêng và kênh thà dương ở cái này chia vui bong bong từ cô là cái này bầm chưa thế vô chiêm mai cái lúc khai thằng ó từ bên nên mơ nó ơi kia để bên nên khang chiêm và kia bên tới chiêm mai là tao ó cái này nữa ai sạch chưa ăn lông sao em tôi bằng sắp đó ngó quay nắng lư gió đắng trọn lăng ban coi sắp buồn chung bông đo ca chỗ không chờ than làm phong trong soi tràn răng nâng ri đói răng mây răng thọ chỉ so xanh răng lăng trái trăng răng mây phong lư lo trăng bay ôi vô tư hàn sông kha sóc sang tục càng trước ba của một đẹp đi nhomประกาศนาส้มบังออนกายเวียจ่าจัดไหวบังคุมนึกระลึกจมพวกประจุมใบในปรัตนตรัยคือประพุทธมวยประโทมวยประสังมวยได้เชี่ยแก้วดอกดงอดลำปวงพวกผมพัดหนึ่งเราแก้วเอาไว้ดอกตีนากนองโลกนี้โยกหมกรีบติมอ้อยเต็มสมากุมบานลายดอยตะโบงสิรศาสตร์ดอยสิกได้บุรุษ
សូមប្រគេនពរព្រះមេឃគន់ព្រះបល័តគន់ព្រះអនុគន់ក្នុងខែពោធិ៍សាត់នេះនិងសហការីព្រះមេឃគន់និងព្រះគ្រូចៅអធិការវត្តពោធិវង្សព្រមដោយភិក្ខុសាមណេរជាបរិស័ទដែលគង់នៅជាអចិន្ត្រៃយ៍នៅក្នុងវត្តពោធិវង្សនេះនឹងសូមចម្រើនពរឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាលោកគ្រូអ្នកគ្រូសិស្សានុសិស្សឧបាសកបាសិកាពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ដែលមានព្រះសទ្ធាសោភ័ណ្ឌស្រីយឿមព្រះរាជាគណៈកិត្តិយសនៃព្រះរាជាណាចក្រកម្ពុជាជាព្រះអនុគន្ធស្រុកកណ្ដៀងនិងជាព្រះចៅអធិការវត្តពោធិវង្សនេះឧបាសកយាបឡាវឧបាសិកាអៀឡៃសៀនព្រមទាំងបុត្រនិងចៅឯកឧត្តមយាបសំណាងនិងលោកជំទាវព្រាបកែវច័ន្ទមនីលោកយាបសុគន្ធរិទ្ធនិងអ្នកស្រីសុកឆេងព្រមទាំងបុត្រលោកយាបសុគន្ធថៃនិងអ្នកស្រីឌីមួយឡងព្រមទាំងបុត្រលោកទួនប៉ុណ្ណានិងអ្នកស្រីយាបសុជាតិព្រមទាំងបុត្រលោកវិជ្ជបណ្ឌិតម៉ៅស៊ីវណ្ណានិងអ្នកស្រីថៃសុផលីព្រមទាំងបុត្រនិងចៅឧបាសកសួនពិសេសនិងឧបាសិកាជានីនិងព្រមទាំងបុត្រនិងចៅលោកសំសុភានិងអ្នកស្រីប៉ែនយ៉ាណែតព្រមទាំងបុត្រនិងចៅក៏ព្រមទាំងក្រុមជាងសមាគមសតោសខំសនាមអស់លោកអ្នកសប្បុរសដែលអាត្មាភាពខ្ញុំករណាអាត្មាភាពបានរំគាយរៀបរាប់ប្រកេតនឹងជូនមកនេះគឺលោកជាអ្នកម្ចាស់កម្មវិធីបុណ្យថ្ងៃនេះកម្មវិធីបុណ្យថ្ងៃនេះគឺជាបុណ្យពុទ្ធាពិសេសព្រះពុទ្ធបដិមា5ព្រះអង្គនឹងឆ្លងខឿនតម្កល់ព្រះបដិមាដើម្បីទុកជាទីសក្ការៈគោរពបូជានៃពុទ្ធបរិស័ទគ្រប់ទិសទាំង4ពិធីបុណ្យនេះប្រារព្ធនៅវត្តពោធិវង្សភូមិអន្លង់យ៉ាអំពូអន្លង់ហាបស្រុកកោះជុំឃុំកោះជុំស្រុកកណ្ដៀងខេត្តពោធិ៍សាត់ក្នុងកម្មវិធីបុណ្យនេះខ្ញុំករណាអាត្មាភាពបានទទួលភារកិច្ចនិមន្តលោកអ្នកម្ចាស់ដើមបុណ្យដើម្បីមកសម្ដែងនៅព្រះធម៌ធម្មវិស័យទេសនាជាបតិការៈតបស្នងឆ្លងទឹកបតីទឹកចិត្តរបស់ញោមញាតិបកករណាគ្រប់រូបទាំងអស់ក្នុងកម្មវិធីបុណ្យពុទ្ធាពិសេសព្រះពុទ្ធរូបទាំង5អង្គនេះអាស្រ័យហេតុនេះមុននឹងសម្ដែងធម៌ទេសនានេះសូមរៀបរាប់បូបាច់ចំពោះយើងទាំងអស់គ្នាក្នុងឱកាសនេះបងយើងទាំងអស់គ្នាក្នុងឱកាសនេះគឺជាមិត្តរួមនឹងគ្នា3យ៉ាងក៏មិត្តរួមទី1គឺយើងនេះជាខ្មែរដូចគ្នា
ជាកម្ពុជាបតកូនអ្នកកម្ពុជាជាខេមរៈបតជាបុត្រអ្នកដែលមានសេចក្តីខ្សែខ្សាដូចគ្នាទាំងអស់ប៉ុន្តែកន្លងការអស់កាលកន្លងយូរមកហើយព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់មិនដែលបានមានបញ្ញាគិតដល់ថាយើងទាំងអស់គ្នានេះជាមិត្តរួមជាតិរួមសាសន៍មិត្តរួមជាតិរួមសាសន៍នេះបានន័យថាយើងទាំងអស់គ្នានេះជាបងប្អូនសាច់ញាតិគ្នាទាំងអស់តែពីមុនមកញោមញាតិមិនដែលនឹកឃើញទេគិតថាអ្នកពោធិ៍សាត់អញហ្នឹងក៏ដាច់ឡែកទៅអ្នកបាត់ប្រព័ន្ធក៏ដាច់ឡែកអ្នកកំពង់ឆ្នាំងក៏ដាច់ឡែកទីទៅគ្រប់បណ្ដាខេត្តទាំង25ខេត្តក្រុងនៅលើទឹកដីកម្ពុជានេះអត់បាននឹកថាយើងទាំងអស់គ្នាតែរស់នៅលើទឹកដីកម្ពុជាទាំង25ខេត្តក្រុងនេះជាពុយពងបងត្រកូលតែមួយជាមួយគ្នាអត់ដែលបាននឹកទេបានជាឱកាសវេលាបានមកជួបហើយអាត្មាសូមរំលឹករឿងហ្នឹងយើងពូជតែមួយឯងនៅលើទឹកដីកម្ពុជានេះពីមុនមកយើងមានមេត្តាបិតារួមគ្នាប៉ុន្តែលោកឪពុកអ្នកម្ដាយម្នាក់ហ្នឹងគាត់មានកូន5 6 7ខ្លះមានដល់10 2ដណ្ដប់ដល់កូនគាត់នឹងមានគូស្រករទៅទៀតកូនម្នាក់7 8ទៀតយើងចាស់ពីដើមកូនច្រើនណាស់បងម្ល៉េះហើយកំណើនរបស់មនុស្សចេះតែបែករីចម្រើននៅក្នុងភូមិមួយវាចង្អៀតគ្នាវាចេះតែច្រើនទៅរីទៅដល់ឃុំមួយចង្អៀតដល់ស្រុកមួយចង្អៀតទៅខេត្តមួយចង្អៀតទៅទូទាំង25ខេត្តព្រោះវាចេះតែកំណើននឹងច្រើនឡើងដល់ហើយយើងអត់ដែលបានគិតថាទាំងអស់គ្នានឹងពុជពងវងត្រកូលរបស់យើងទេយកញាតិមើលមកភាសាដូចតែគ្នាភាសានិយាយអក្សរសាស្ត្រទំនៀមទម្លាប់ប្រពៃណីវប្បធម៌អីទៅតែគ្នាបងប៉ុន្តែតែយើងអត់បានគិតទៀតគឺថាទីតីពីគ្នាសំជំរាបប្រកេនថាយើងទាំងអស់គ្នាជាពូជពងវងត្រកូលគ្នាបើមិនជឿទេយកឈាមខ្មែរគ្រប់ខេត្តទាំងអស់ទៅពិនិត្យមើលឲ្យគេអ្នកពិនិត្យខាងឈាមឲ្យគេពិនិត្យទៅឈាមខ្មែរទាំងអស់គ្នាហ្នឹងព្រោះនេះសូមឲ្យញោមញាតិជ្រាបចា៎ដែលអាត្មារំលឹកថាយើងជាពូជពងវងត្រកូលគ្នានេះចាស់ស្រុកអាត្មាពីដើមមានបងប្អូនក៏ឃ្លាទៅនៅថានៅសៀមរាបចា៎ក្នុងក្រុងសៀមរាបបែកទៅនៅស្រុកក្រៅឆ្ងាយឬក៏ចេញពីខេត្តសៀមរាបទៅនៅពិធីឧបមាដូចជាខេត្តកំពង់ធំយកព្រំប្រទល់គ្នាឃ្លាទៅឆ្ងាយពីគ្នាទៅបើចាស់ពីដើមតែមានពិធីបុណ្យធំហើយមានពិធីការកូនតែគេប្រាប់គ្នាស្រាវជ្រាវមកជួបជុំនេះចាស់ក៏តែតបោបាច់រៀបរាប់ទាំងយើងតោងសោកជាមួយទៅគ្នាតែប៉ុន្តែវាឃ្លាទៅឆ្ងាយពីគ្នាទៅវាហាក់បីដូចជាអ្នកគិនទៀតក៏ទេគាត់រៀបរាប់ប្រាប់តែខ្ញុំកណាអាត្មាសូមរៀបរាប់រឿងហ្នឹងដើម្បីឲ្យអ្នកខេត្តពោធិ៍សាត់អ្នកបាត់ដំបងបងឆ្នាំងសៀមរាបគ្រប់ខេត្តទាំងអស់មានចិត្តនឹករលឹកដល់គ្នានឹងគ្នាស្រឡាញ់រាប់អានគ្នាទៅវិញទៅមកថាយើងជាពូជពងវងត្រកូលជាមួយគ្នាទេឬក៏មានអ្នកណាទេរាប់អានស្រឡាញ់យើងជាងជាតិរបស់យើងទេនឹងសូមឲ្យញោមញាតិទាំងឡាយជ្រាបទី2គឺរួមសាសនាញោមញាតិមើលយើងពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាដូចគ្នាទាំងអស់វាអត់មានផ្នែកនេះទេវត្តនៅខេត្តពោធិ៍សាត់នេះក្តីវត្តនៅខេត្តណាក្តី
แต่เมียนวัดหายแต่เมียนสำนองขนมวัดหนังเมียนพระวิเนียนั่งเขียบประเทียนนักบัดอมเชียงกีนกขนมวัดเกือบมองเมียนสลาบ่อนเมียนกอดสำหรับเรียบพิกุสังพวงเนาเมียนไว้จิกอดเมียนโดมตึกเมียนกำเปงเบิดชมบินโดที่เนี่ยต่อเรียกข้อเนี่ยท้าโต้ทมมันนันเตตัวตามบริษัทสำนอกเชียงวันหนึ่งเนี่ยเมียนหรือเนี่ยกรอนะวันนั้นแต่เมียนด้วยแต่เนี่ยไปวันนี้เชียบปุ่มระบบประสังพวงนั้นโยมเนี่ยก็สร้างบึกเกณฑ์ดาวประสังอ้อยลูกพวงนั้นในปฏิบัตินองพระพุทธศาสนาที่โดยที่เนี่ยกันออกเมียนกุมปีตะไตรไปดอกเชโกเงากรุบวัดต่อตูเตียงประเจียนาจักกัมพูชีไปขนมตะไตรไปดอกนั้นสาระสำคัญคือโลกสมได้ยังปีเตียนเซนเอวเนียรู้สมได้ยังปีเซนสมาธิปัญญาโดยที่เนี่ยต่อไปมาลองให้อัจฉริยะจัดประบาโยมเยียพุทธบริษัทหมายมันครบแค่ที่โรงพยาบาลอบรมประตุมกายเวชาจัดตัวตามประเทินในเมียนขนมกุมปีตัวไตรไปดอกเจเนเตียนเจเนเซลเจเนเอวเนียโดยที่เนี่ยต่อไปประสังเจเนปฏิบัติขนมเซลสมาธิปัญญาตัวโดยที่เนี่ยต่อไปอัดเนี่ยเขาเนี่ยที่ในการต่อรวมศาสนาไปรวมต้มก็จะชื่อสลับโดยเนี่ยอันเมียนเลิกเนี่ยเตสมาธิเนี่ยเองก็ได้รวมใบยางนั่นที่มวยคือรวมเชียบที่ปีคือรวมศาสนาที่ใบคือรวมโตโดยเนี่ยก็ซ้ำลมรึกเรื่องนั้นมันแต่งต่อดำไปเอาจัดโยมเมียนวิสาศาสนาหนังเนี่ยสำหรับโยมเมียกันรับอ่านน้องเปรียมมีกวนนุกวนไอ้เราแค่ปูสังนี่พอปัญนาส่งไปรับอ่านอาตมาปันนังได้สระบานโยมหรือบรับอ่านอาตมาเอาชราเชียงโลกก็ละอดเลยก็รีบรับปนัญชาจำเรียกโยมเยียดอารมณ์เลิกทะยึงใส่ปุยปองวังตะโกนจมูกเนี่ยได้ปะกรมรอเรื่องกันเนี่ยเมียนอัจฉริยะเลื่อนรอบกันได้เป็นตัวพักเอาเนี่ยปุยปองวังตะโกนเชื่อมเชื่อจมูกเนี่ยปะเป็นต่อเชียเป็นต่อเต้าเป็นเตือไปกาบหมูไปจะรีบเริ่มเลยก็ปีมิดรวมใบยางในชาวไอ้เนี่ยเลือกเธอยกเอาสมได้เธอได้สมได้ขนมกรรมวิธีบนในนี้ก็มันบางเลือกยกเธอเราตีได้กลมเลียดง่ายอันปีกรรมวิธีบนเตปีโปรโยมเยียดปุตตบริษัทตัวใบเชียปราหุกรรมวิธีบนในทางพุทธศาสนาก็เพื่อเชื่อเพื่อแต่ว่ามันเศร้ายอดดังขนมวิธีบนได้ครุนเพื่อหนึ่งเลยเพื่อตามเนี่ยต่อแต่วัดนั่นโดยเฉเรื่องปุถเทียบใส่ในใดภายหนึ่งลองพอพุทธปฏิมาเตียงปรำอ้อมมันก็ได้ก็มันดังเรื่องดังบอกว่าไปอย่างน่ากินนำเพื่อแค่ตัดเพื่อจะไม่ตั้งเกตเอาการเพื่ออ้อยมันดังนี้สำหรับพุทธศาสนามันประสาเตเป็นสมาสัมพุทธพระองค์สมได้ชาบพุทธบริษัทเพื่อกรรมวิธีได้เพื่อเตียนเพื่อเส้นเทวเนียจะดำตราวเรียนประยัติโทเอาแช่ขันดำสั่งประยัติโทนี่ปัจจุบันนี่กิจทฤษฎีประยัติทฤษฎีโดยที่เนี่ยบอกทฤษฎีนั่งประยัติที่จึงออกที่ปัญหาปรับอยู่ถ้าเพื่อเตียนตราเพื่ออย่างไม่เตียนนั่งเมียนปีคือทำเตียนมวยมิสเตียนมวยก็ที่ประโยชน์มิสเตียนคือเมียนกับโอ้ปุญญานั่งโยมมาเพื่อจะเตียนเนาะวิสารที่เป็นยอดแต่ละยอดอ้อป้าที่อ้อยปฏิบัติอ้อยอนุวัต
បើកាលណាមិនបានចេះទ្រឹស្ដីបរិយត្តិទេទៅអនុវត្តប្រកបជាខុសត្រូវហើយក៏ប្រព្រឹត្តទៅពេញទឹកពេញដីបងហើយដូចយើងអ្នកកាន់ពុទ្ធសាសនាមានគម្ពីរត្រៃបិដកជាគោលធ្វើអីត្រូវធ្វើទៅតាមបិដកហ្នឹងបងអត់ដែលយើងអត់បានរៀនដល់ហើយធ្វើអីក៏ជាធ្វើផ្ដេសផ្ដាស់ក្រៅគម្ពីរត្រៃបិដកហ្នឹងដោយច្រើនបងដែលយើងសម្លឹងមើលទៅឃើញអញ្ចឹងរីដល់មានលោកអ្នកចេះដឹងឃើញលោកប្រាប់ទេការប្រព្រឹត្តមិនត្រឹមត្រូវទេមិនទៅតាមមាគ៌ាពុទ្ធសាសនាទេប្រាប់ទៅអត់ជឿទេព្រោះតែមិនស្រួលជេរអ្នកដែលប្រាំក្នុងទៅទៀតប៉ុន្តែអាត្មាមកអីទៅខ្ញុំជេរមិនក៏អាត្មាមិនរវល់ទេបងបើអាត្មាអ្នកប្រាប់គេទៅហើយនេះមិនបើមិនចូលចិត្តជេរគឺយើងអត់ធ្ងន់ទៅពំទៅរវល់អូនហ្នឹងគឺវាមានហេតុអញ្ចឹងកាលណាយមញាតអត់បានរៀនសូត្របានជាកម្មវិធីបន់អីអាត្មាមិនសូវទេសនាឲ្យឃ្លាតឆ្ងាយពីបន់លើកធ្វើបន់អីទៅយល់ពីបន់នោះឲ្យយមញាតបានយល់ចេះទៅដើម្បីងាយស្រួលនឹងប្រព្រឹត្តទៅទៀតធ្វើទៅទៀតចឹងដូចបើពូពិខុធ្វើអីដែលមិនដឹងក្នុងវិន័យហាមតែធ្វើត្រូវអត់ចាធ្វើអត់ដឹងអ្នកអាត្មាលើកហេតុផលជំរាបញោមមកប៉ុណ្ណាបើអញ្ចឹងត្រូវតែចែកក្នុងពិធីឆ្លងពុទ្ធរូបអភិសេកពាក្យថាពុទ្ធាវិស័យនេះមានអត្តន័យថាពុទ្ធាវិស័យទីមានរាជាវិស័យពីរដែលយើងនិយាយទៅរាជាវិស័យគឺគេលើកព្រះរាជាថ្មីឲ្យគ្រប់គ្រងរាជសម្បត្តិបន្តអំពីខ្សាត់មុននិងខ្សាត់មុនលោកទីវាំងគាត់ទៅឬលោកចាស់ត្រុតត្រោលោកដាក់រាជហើយគេត្រូវជ្រើសរើសខ្សាត់អង្គថ្មីហ្នឹងឲ្យគ្រប់គ្រងរាជសម្បត្តិតកាលណាគេជ្រើសរើសបានហើយគេត្រូវធ្វើពិធីរាជាពិសេសរាជាពិសេសនេះបានន័យថាធ្វើពិធីស្រោចស្រពដោយសុគន្ធវេរីគ្រឿងក្រអូបឲ្យសពបែបសញ្ញាថ្វាយជ័យសព្វសតុកាចំពោះព្រះមហាក្សត្រអង្គថ្មីចឹងគឺថាបំពេញសេចនិយាយណាបំពេញសេចឲ្យទៅជាស្ដេចពេញលក្ខណៈគេរាជាពិសេសឲ្យគ្រប់គ្រងរាជសម្បត្តិមានពិធីជាផ្សេងនៅក្នុងនឹងជាដើមប៉ុន្តែពិធីចម្បងធំគឺស្រោចស្រពសុគន្ធវេរីគ្រឿងក្រអូបថ្វាយហ្នឹងបងនេះឈ្មោះថារាជាពិសេសស្ដេចដើម្បីគ្រប់គ្រងរាជសម្បត្តិនៅក្នុងប្រទេសកម្ពុជាយើងនេះជាព្រះរាជាណាចក្រដែលមានព្រះមហាក្សត្រគ្រប់គ្រងប្រទេសជាតិហ្នឹងទៅជាពុទ្ធាពិសេសពុទ្ធាពិសេសនេះគឺជាពិធីដែលស្រោចស្រពសុគន្ធវេរីថ្វាយចំពោះព្រះពុទ្ធបដិមាអង្គថ្មីដែលយើងសាងហើយគឺមានពិធីស្រោចទឹកបាចផ្កាពីថ្វាយចំពោះព្រះពុទ្ធបដិមាអង្គថ្មីនេះការដែលយើងស្រោចស្រពសុគន្ធវេរីគឺអូមប្រោះព្រំថ្វាយនេះគឺយើងធ្វើតាមលំនាំការដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងលោកបានត្រាស់ដឹងនៅថ្ងៃ15កើតខែពិសាខនៅក្រោមពួកមនុស្សពោធិព្រឹក្សយើងទាំងអស់គ្នានេះជាតំណាងទេវតាទាំងសែនកោចក្រវាលដែលមកអបអរសាទរអនុមោទនាក្នុងការត្រាស់ដឹងរបស់ព្រះពុទ្ធលោកបានការថ្វាយប្រោះគ្រឿងក្រអូបថ្វាយដូចមានទេវតាពូកាន់ធំនឹងដែលជាទេវតាអ្នករបាំអ្នកភ្លេងក៏មកដេញតំភ្លេងដូរតន្ត្រីថ្វាយ
ពោលខ្លះក៏ផ្ដំសាំងត្រែសាំងថ្វាយប្រគំរងំនៅពលពោធិព្រឹកហ្នឹងវាសម្រាប់យើងសប្តាហ៍ដែលយើងបាច់ការប្រោះព្រំសុគន្ធវេរីនេះគឺតំណាងទេវតាតំណាងទេវតាកាលដែលព្រះអង្គត្រាស់ដឹងហ្នឹងមិនយើងបាច់ការថ្វាយដើម្បីឲ្យព្រះអង្គត្រាស់ដឹងទេគឺអបអរសាទរដែលព្រះអង្គត្រាស់ដឹងហើយបានយើងអបអរសាទរពួកទេវតាអបអរសាទរគឺព្រោះការត្រាស់ដឹងរបស់ព្រះពុទ្ធព្រះអង្គនឹងជាការកម្រណាស់ក៏នៅលើលោកមិនងាយទេព្រះពុទ្ធព្រះអង្គបរិនិព្វានផុតទៅលោកតម្កល់សាសនាមានរយៈកាលកំណត់របស់ព្រះលោក 3-4 ឆ្នាំហ្នឹងបងដល់គ្រប់កំណត់សាសនារបស់លោកហើយពោសាបរលាបទៅមិនទាន់មានព្រះពុទ្ធណាមកត្រាស់ទៀតទេគឺត្រូវមានព្រះបច្ចេកពុទ្ធព្រះអវិដើម្បីអញ្ចឹងយូរឆ្ងាយណាស់ណាបងព្រះបច្ចេកពុទ្ធលោកត្រាស់ដឹងធឿនអីទៅព្រះពុទ្ធដែរតែมันអាចសម្ដែងធឿនទេសនាប្រោះបរិស័ទទូទៅបានទេលោកសម្ដែងធឿនទេសនាប្រោះបានតែបរិស័ទណាដែលមានឧបនិស្ស័យបច្ច័យនឹងលោកមួយទេបងព្រះសម្មាសម្ពុទ្ធយើងថាព្រះពុទ្ធភូមិគឺលោកត្រាស់ប្រោះសត្វទៅទាំងអស់មិនមានរឿងមកទេនឹងចឹងនេះដែលខ្ញុំនិយាយគឺព្រះពុទ្ធផុតសាសនាទៅហើយមានព្រះបច្ចេកពុទ្ធមកត្រាស់ដឹងបន្តទៅទៀតវាវែងឆ្ងាយរាប់រៀនរាប់សែនកោឆ្នាំម្ល៉េះហើយវិលាដែលព្រះពុទ្ធលោកត្រាស់ដឹងមួយអង្គមកទេវតាអិនព្រំមេចិត្តទាំងមនុស្សទាំងអស់អបអរសាទរអនុមោទនាខ្ញៀវខ្ញានឹងបានស្ដាប់នៅពធរបស់ព្រះពុទ្ធហ្នឹងពុទ្ធដែលមាននៅក្នុងបត្រៃបិដកហ្នឹងធ្វើនៅក្នុងបត្រៃបិដកហ្នឹងដល់វាសាបអរិយសាសនាទៅវាអស់អវិរណៈដឹងទេបងតើព្រះពុទ្ធលោកត្រាស់ដឹងមកអង្គក្រោយទេបានលោកសម្ដែងធឿនឡើងសាថ្មីទៀតបានថាការដែលត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមកអង្គនៅលោកជាការកម្រណាស់ក៏អាស្រ័យនេះឲ្យបានជាពួកទេវតាផ្អិនព្រំមនុស្សទៅអបអរអនុមោទនាសាទរហ្នឹងបងនឹងការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងគឺពួកទេវតានឹងគ្រប់ស្រទាប់នៅក្នុងអេដីក៏មានលើអាកាសក៏មានមកជុំវិញបងស្រែកជីគោថ្វាយពោសព្សាទៅការថាព្រះពុទ្ធដ៏មានសេរីព្រះអង្គឈ្នះមេហើយស្រែកជីគោមេមានចិត្តបាបចាញ់ព្រះអង្គហើយស្រែកថ្វាយជីចឹងនេះជាពិធីពុទ្ធិពិស័យអញ្ចឹងបើរំលងពីរាជាពិស័យពុទ្ធិពិស័យទៅមានអីទៀតទេថាមានដូចជាគឺតែងតាំងខាងព្រះសង្ឃជាចៅអធិការវត្តជាស្អីគ្រូសូត្រឆ្វេងស្ដាំជាមន្ត្រីសង្ឃស្រុកខេត្តអីទាំងអស់គេធ្វើពិធីអភិសេកតែគ្នាប៉ុន្តែគេមិនប្រើពាក្យថាអភិសេកទេប្រើពាក្យថាស្រោចស្រពសុគន្ធវេរីនិយាយតែចិត្តទៅវិញតាមពិធីអភិសេកតែគ្នាគេនិយាយតាមឋានៈយ៉ាងបងនឹងសំជំរាបញោមញាតយ៉ាងបងញោមមើលទៅតែងតាំងមកគ្រូចៅអធិការវត្តតែស្រោចស្រពសុគន្ធវេរីស្រោចទឹកស្រោចអីដូចគ្នាអានេះអភិសេកឯងបងប៉ុន្តែគេមិននិយាយពាក្យថាអភិសេកថាស្រោចស្រពសុគន្ធវេរីតែអភិសេកគេនិយាយតែពីរាជាពិសេសនិងពុទ្ធិពិសេសនិយាយតែពីនេះសំកញ្ញញោមញាតចាឲ្យដឹងបងឲ្យវាស្របទៅតាមពុទ្ធសាសនាធ្វើឲ្យដឹងច្បាស់ដែរចាដោយក្នុងកម្មវិធីថ្ងៃនេះគឺញោមញាតនេះបានកសាងពុទ្ធបដិមា5អង្គនេះមិនតែមានណាសាងបានទេបានអាត្មាទៅប៉ោយប៉ែទៅឃើញវត្តមួយទៅប៉ោយប៉ែគេសាងដែរបើសាង5អង្គនេះដាក់តកល់ខាងក្រៅហើយឃើញនៅទីនេះដែលសាងបានហើយពុទ្ធ5ព្រះអង្គដែលយើងសាងនេះគឺពុទ្ធនៅក្នុងខត្តកັບយើងនេះពាក្យថាខត្តកັບគឺកັບដែលធំទូលំទូលាយមានពុទ្ធ5អង្គត្រាស់ដឹងកៅខត្តកັບនេះយើងកៅខត្តកັບ
mà ông pi mà ông tao mà ông ngay đó này giống mình ông hẳn mặt phim ông môi tra đằng phim thế anh nghe thế nào không biết đâu lông lôi cho bộ đôi chia của một pram ông này kia học khất cảmแต่ละกรรมนะเมียนพระเอากรรมเปตุลมตุเลียการเอาเองเคยโบราณลูกรีบเชียร์กำนารีบรับไปประพุทธปรามอ่องแต่ถ้าพัตกรรมในเมียนประพุทธตรงเยียนปรามอ่องเยตราเปรเนียมทลาทลายประเพณีสอบเพียมเมียนเปรียศาสนาติติระอ่องเปรียกัดโกสันโทรำเชรเชียโปที่ประกอบกว่าชับปันเรียงไซเดสมัยประอังไปชวนสลายกองปูนเมินประภาษาไปชวนปูนเมินชนะแต่ก่อนเนี่ยเก็บมโนดามละเวียเชียโปที่ปรึกษาค่ะชับปันเรียงไซเดสมัยเฉลี่ยทลาไปชวนศาสดาไปเมินชนะปวดประกาศเป้าดามเฉลี่ยเชียโปที่ปรึกบริษัทชับปันเรียงไซเดสมัยประพุทธไปชวนกำนัดปีเมินประภาษาเปรียสัมณะโพดมตรัสเจียบธรรมเปรียบรมศาสดาพ่อรัฐบาลังที่เนียงปิทลาสดาควงจันเมียพระองค์เอ็ดเลิกการตัวสบารมัยฉับวันเรียงใสกรอมปูที่พระเนียงเปรียโทรณีเตวีสายตึกพลเมียใบยทึกจันเปรียกะรนาเปรียโจนิเปียนประชวนสดาบานแปดสัพประภาษานำตืบรุ่ยรับปรำเปินประภาษาพระอเทวดามนุษย์สัตว์อย่างหลายไปชวนลูกบ้านกับแปดสัพปริศาสนาบานปรำเปินเรายังบานปีเปินปรำ160 ใบชนะเปรียเสอาเมตรัยโพธิสัตว์ไหลเรียสมัยชายนันตราเจกร้อยโดยพุทธุมเนยพุทธองมนุษย์ตุมเนยที่จะประชวนเวงใช้บำใบเมินเปรภาษาประชวนชาติยังไงดังตึงเจียปูที่เปรตเศษเท้าไม่เมียนอังกาปันกองเรียเจรสซอสัตประสาลมองบุพาลูโรยดอยจอลกระโอผูเพียคลันแคลบจอดใจสายสับมันด้วนตึกตีถึงดอกอบดาวมาตึกตีถึงดอกสายสับสักก้อนตึกตีถึงดอกอบมันด้วนปีเต็มบุญสกอลดอกเต้าส่วนนี้พัตการอยู่กระดักการสัมปูรัตยังปรำปรุงเปรย์เพตราบุญบ้านฉลองชนละซาสายปกตินั้นบุญอังลูกบานตรักทับเพตรานะถกไปแล้วสมปูบุญบานฉลองพอดไอนาตามวยเดบ้านยกปกติทีมเอาสมปูเพราะเราเอาสมได้เธอในถัดดักนำตุกสัตว์อย่างเต่ากันไปนิดเดียวเลยปกติพรำอังนี้ตรักครองดำรุกเชียนดำชื่อมันแต่ไม่ดำปูต้องอังเดเลยประกาศประสันโตดำเชยดำเชยเชยโยมเยสกัลจรานะสลับตัวอยู่สลับโคเราจะเห็นรถตะกรึงไอ้ตัวใหญ่ไปดำตัวนี้กันโยมเยสกัลดำเชยกับสกัลวันเราดำตึ้งสาวสกัลกรอตึ้งบางรุ่ยอัตราดำอารมณ์เชียดดำปรามนั้นเป็นทางกระไรดำไปเชียสักให้เพียบเชียแสดงเชียพระตบพุทธองค์ตรักกรองแบบนี้ดังนั้นดำไปเจติสการะบูเชียนั่งต่อปีโบราณเมาลูกก่อสร้างแต่พระพุทธสัมมาอุดมเตธรรมองค์มันเตพระพุทธพระองค์นั่นคือคุ้มน้องพระวัดคุ้มน้องสมบูรณ์เตชละสร้างเจ้าพุทธรูปแบบองมูยอดเมียนแต่เมียนกู้เจ้ารูปเพียบน้องพระวัดหนึ่งเชี่ยงไม่เท่าตอนนั้นบ้านอาตมาในเคยนั้นกู้จะสร้างพระพุทธรูปเอาเช่นเจ้าองมูเจ้าหม้อเจ้าไอ้เท่าพออาตมาสำได้นั่นก็โยมเยี่ยเชียนาเราเยี่ยเพื่อเช่นก็ออก
บริษัทนามาคุยเชตรานมัสการถวายบังคมปูเทวดาปูมโนนั้นเขียนเนี่ยได้เชตรานังผมก็กิกรบโปเชียมอกิกรบโปเชียแม่โปเชียแต่มโนเนี่ยสมัยเทวดาก็ลงเอากรบโปเชียนี่สำหรับรูปเปรียบปฏิปฏิมาแกเอาอุติสกัดแจดใดเนี่ยเอาอุติสกัดแจดใดโอ้วัตถุใดกูเกกรบแจดเยอะคือเกกรบการนาบมนุษย์เทวดาเคยย้ายตายแต่เลือกได้นมัสการลักอโกลเกียรติธาเต็มซองเป็นตัวเบียอารังอังเจตาหนึ่งเราพุทธคนนั้นปานก่อนเอาจำกับบ่ายจำนายเติมไปใจกันในชีวิตนาพนักปานก่อนไปสำหรับเรียกบัญชาเราได้ก่อสร้างของบ้านก่อนเราแสดงเพียงที่โมกรุกของบ้านก่อนต้องชูดาตะเยืองอะนโมตเนโยมคนนี้สำหรับการก่อสร้างพระพุทธปฏิมาที่ถ้ายังช่วยใจบนด้านตัวเตี้ยด้านมนุษย์ในเชตนาหมกเลยก็เลิกในนมัสการกุรบจิมปัวพระพุทธปฏิมาได้ยังบานก่อสร้างในต่อนี่จะอ่านในซ้ำท่องเที่ยวของพ่อรุ่นมันเงี้ยหนึ่งโคตรใจก่อสร้างปีหม้อเนี่ยบางมันเมียสัตว์เรามันเมียมันนกเปี้ยวกับนายพอผมนายได้แล้วนะพอปานรับเงินชนะเกี่ยวกับยังเนี่ยก่อสร้างเงาอหายตกเกยตำนายระบบมันยังนั้นอ้อยมันนกพอปิดบ้านตัวรบโบเชียบ้านบอลบ้านอานิสังคนนี้เชียบอลมวยก็โยมเนี่ยก่อสร้างของปุตตะได้มานั่นคือเตรียมเตรียมเจดีย์พอเตรียมเตรียมบ้านบอลบ้านอานิสังแต่งยื่นแต่งทีไอ้พอดบอลใจกี้ใจไอ้จะยังไม่ได้โยมเนี่ยสร้างที่มอเตอร์ไซค์ก็ไม่ยอมเอาบอลใจบอลเดียวกันใช่ไหมไม่ครูยังเนี่ยไปจ้าสร้างนั่นก็บ้านบอลไหนอานิสังเป็นบางก่อสร้างแต่โยมเนี่ยชิดทลาเนี่ยคือถ้าเตรียมเตรียมเจดีย์พอมันท้อติโยมเนี่ยใจเตรียมสมบัติปัจจัยประตูอีกนะไปได้ตมกอตกรับวันชนะนี่สำหรับปุตตะได้มาได้เชี่ยวติสกัดเจได้เนี่ยปัญญาปะหาชยูแต่ต้องมีอาเมียนโยมเนี่ยก่อสร้างตามวัดแต่ต้องเคยเชื่อทลาจำบางคือได้ก่อสร้างพระวัดในวัดองค์พอตัวเตี้ยเจดีย์สการะโมเชียหรือสำหรับโยมเยียนพุทธบริษัทได้เชื่อทลาขนมของพุทธศาสนาหนึ่งก็นั่งเตือนสกัดของพุทธชาวบ้านก็แต่โยมเยียนเป็นเตือนสกัดของพุทธชาวบ้านก็แต่ตามอาตมาเป็นเด็กเมื่อได้สกัดกันฉบับให้โยมเยียนก็อาจจะตั้งพุทธเชียร์เทวดาเชียร์เทววัดไอ้บ้านโยมเยียจะแต่เคยควันสรันปุงสูปุตมุนนองมาเจ็บปุตสัมมณะปุตตามยังมุนนองเจ้าหมอกกาเจ็บปุตเนี่ยลูกเราขนมทานดอกสัตว์เชียสันตกสัตว์ที่ปุตลูกอัตราดังเราเลยทานสู้เดตราแต่เจ้าหมอกกาเจ็บมโนเราใหญ่เรื่องน้อยโยมเยียสกัดปุตได้ช่วยบ้านเจ้าพระองค์มันตรัสดังขนมทานสู้เจเทวดาโดยพระองค์ตรัสพิจารณาถ้าประการนาคลุนโลเชียบพุทธนี่มันเมนเชียมโนเจเทวดาเตโมติสนาพระสัตว์อักินเสากรโบเชียติโอเคถ้าตัวเธอไม่บ้านโดยพระพุทธหนึ่งยืงเชียมโนพระพุทธเจเทวดาลูกกันเคยไหนเช่บ้านเจโลกมันตรัสดังเจเทวดาตราแต่เจ้าหมอกาเจมโนเอาเชียบสมาคะแนนนังเยอะอย่างบ้านสำแดงเทศติสนาเตปิสดาธรรมนึกโดยคะแนนไอ้หมอกาเจมโนให้เมียนตระโกลแต่ปีเดได้พระพุทธเจ้าคือสักยะตระคือตระโกลสักมอยสดาย
ហើយនឹងព្រាហ្មណៈមហាសាលមួយព្រាហ្មណៈមហាសាលគឺព្រាហ្មណ៍ដែលមានសម្បត្តិនិងបែកសពកមានដាច់គេត្រកូលពីរនេះដែលប្រពន្ធកើតត្រកូលយើងជាប្រជាពលរដ្ឋសាមញ្ញធម្មតាអីលោកមិនកើតទេឬបើសំណាក់បានបកស្រាយប្រាប់ញោមញាអាចញោមញាឆ្ងល់ថាបើអញ្ចឹងប្រពន្ធលោកកាន់ប្រកាន់ត្រកូលប្រកាន់ពូជទៅដល់ពូជដែលខ្ពស់បានលោកទៅកើតយើងអ្នកស្រែអ្នកចំការលោកមិនកើតទេតែពុទ្ធថោទៀតមិនមែនអញ្ចឹងទេញោមញាបានជាប្រពន្ធលោកត្រូវតែកើតក្នុងត្រកូលស្ដេចក្សត្រនឹងមួយត្រកូលព្រាហ្មណ៍មួយកាលណាលោកបានត្រាស់លោកសម្ដែងធ្វើប្រាប់ដល់បរិស័ទទាំងអស់ពួកស្ដេចពួកក្សត្រត្រកូលអ្នកមានអស់គេស្ដាប់បើកើតក្នុងត្រកូលរាជធម្មតាដល់បានត្រាស់ជាពុទ្ធសម្ដែងធ្វើអ្នកមានត្រកូលបើគេអត់ស្ដាប់ទេគេស្ដាប់ពុទ្ធហើយត្រកូលអ្នកក្ររដ្ឋបាលបរិភោគបានត្រាស់ជាពុទ្ធមកសម្ដែងធ្វើទេសនាប្រាប់យើងជាយើងមានត្រឹមមានសម្បត្តិមកកណោណាមានច្បាប់បាក់ខ្វល់អីទៅស្ដាប់ធ្វើណា